ទីដែលយើងសង្ឃឹមថាធ្វើទៅអាចមានប្រសិទ្ធភាពដែលកន្លងទៅ5ឆ្នាំ6ឆ្នាំចុងក្រោយនេះពេលដែលតំណាងរាជគណៈបកសំរងស៊ីមិនបាននៅក្នុងគណៈកម្មការអីសោះហើយគណៈកម្មការគ្រប់គ្រងដោយគណៈបកប្រជាជនតែឯងយើងឃើញមានការបំផ្លាញប្រៃឈើការដីសម្បត្តិការជិះជាន់ពលរដ្ឋនោះគឺធ្ងន់ធ្ងរមែនទែន5ឆ្នាំកន្លងទៅហើយពីមុនមុនមកយើងមានការតវ៉ាបានខ្លះដែរឥឡូវនេះជាការងារមួយតែជាបើកទំព័រថ្មីមួយខ្ញុំថានឹងពេលដែលយើងចូលទៅយើងនឹងឃើញមានការសួរដេញដោលមានការបោះឆ្នោតទម្លាក់បាទជាគោលការណ៍យើងមានគ្នាគ្រប់គ្រាន់លើសពី30តម្រូវការក្នុងការហៅរដ្ឋមន្ត្រីមកបោះឆ្នោតទម្លាក់ខ្ញុំសូមបញ្ជាក់ថារដ្ឋមន្ត្រីដែលទៀមទាដែលយើងសំខាន់គឺសូមឲ្យគាត់មកបាទដើម្បីឲ្យមានការបោះឆ្នោតទម្លាក់ការបោះឆ្នោតទម្លាក់ដោយសម្ងាត់នេះបើតាមដែលខ្ញុំដឹងស៊ីបស្ទងដែលទោះបីជាយើងមិនមានភាកច្រើនដាច់ខាតទៅបោះឆ្នោតទម្លាក់សមាជិករដ្ឋាភិបាលគណៈបកប្រជាជនក៏ដោយក៏មិនសមាជិកគណៈបកប្រជាជនខ្លះដែលគាត់មិនសប្បាយចិត្តនោះអាចចូលរួមជាមួយយើងដែរនៅពេលណាដែលយើងរកឃើញនៅកំហុសធ្ងន់ធ្ងររបស់គាត់បាទជាពិសេសហ្នឹងយើងក៏ឡងទៅខ្ញុំឃើញថាមានការចង់ហៅអាយដាំស៊ីសែមពាក់ព័ន្ធនឹងប្រព័ន្ធគាត់ដូចមិនត្រូវរឿងនេះព្រោះប្រព័ន្ធគាត់ជារឿងមួយដែលគាត់ធ្វើខុសប៉ុន្តែយើងអាចហៅអភិបាលខេត្តខាងកំពង់ឆ្នាំងយើងអាចហៅលោកច័ន្ទសរុនអមលោកច័ន្ទសរុនក្រសួងបរិស្ថានក្រសួងកសិកម្មយើងអាចហៅលោកសុកអានឧទាហរណ៍ពីព្រោះអារឿងដីសម្បត្តិនោះគឺចេញមកពីសុកអាននឹងច្រើនដែរបាទស្នាមរៀបដៃប្រឡាក់ពេញក្រដាស់ហ្នឹងមេពុកលួយមេគាត់ប្រកាសគាត់កាត់អាប់តុលាការគាត់អត់មានអធិពលលើតុលាការផងគាត់មានអធិពលលើលោកអមយន្តទៀងផងប្រហែលគាត់ធ្វើតាមចិត្តក៏ច្រើនដែរហៅមនុស្សឲ្យចាំមកឲ្យប្រលះគាត់ឲ្យខ្លាំងទៅយ៉ាងហោចណាស់ក៏យើងអាចនឹងបន្ថយអ្វីដែលគាត់ធ្លាប់ធ្វើតាមអំពើចិត្តនឹងបានមួយកម្រិតដែរនេះជានីតិវិធីដែលមានប៉ុន្តែខ្ញុំជឿថាវាមានសកម្មភាពច្រើនទៀតដែលបងប្អូនរួមជាតិនឹងអាចទទួលបានមិនមែនក្នុងពេល2-3ថ្ងៃទេក្នុងពេលខ្ញុំថាប្រហែលជាចាប់ពី2ខែទៅនឹងឃើញមានសកម្មភាព2ខែទៅ60ថ្ងៃពីនេះទៅទៀតបាទអាដាមឥឡូវយើងងាកមករឿងចក្ខុវិស័យវិញម្ដងអាដាមគណៈបកសង្គ្រោះជាតិអាចនឹងក្លាយទៅជាគណៈដឹកនាំប្រទេសទេគណៈបកដឹកនាំប្រទេសទេទេអាណត្តិក្រោយរឿងនេះវាអាស្រ័យទៅលើកត្តាពីរណាកត្តាមួយគឺមានការកែតម្រង់ដូចខ្ញុំបានបញ្ជាក់អញ្ចឹងកែតម្រង់ការងាររបស់ឆ្លោតនេះឲ្យត្រឹមត្រូវការកែតម្រង់ប្រព័ន្ធស្ថាប័នជាតិមួយចំនួនដូចជាកងទ័ពដូចជារដ្ឋបាលហើយមួយចំនួនហ្នឹងកុំឲ្យជាភ្នាក់ងាររបស់បកឲ្យទៅជារដ្ឋបាលសាធារណៈបម្រើសេវាពលរដ្ឋត្រឹមត្រូវអឹមយើងសង្ឃឹមថាអាចបាទដូច្នេះបានថាដំណើរឆ្លងកាត់ដ៏សំខាន់នេះអាចនឹងអន្តរាយអាចនឹងអន្តរាយទាំងស្រុងអ្វីដែលយើងសង្ឃឹមហ្នឹងប៉ុន្តែវាអាចនឹងជាពន្លឺមួយថ្មីវាអាស្រ័យលើកត្តាដែលទាំងគណៈបកប្រឆាំងសង្គ្រោះជាតិទាំងគណៈបកដឹកនាំប្រទេសដែលត្រូវតែសម្រេចចិត្តនយោបាយថាត្រូវតែរៀបចំប្រទេសឲ្យមានបែបឲ្យមានរបៀបមួយដែលអាចរស់នៅជាមួយគ្នាបានដោយធ្វើការធានាថាឆន្ទៈពលរដ្ឋត្រូវបានគោរពហើយស្ថាប័នទាំងឡាយដែលជាមូលដ្ឋាននៃការធានាស្ថិរភាពសន្តិភាពយូរអង្វែងបាទត្រូវបានរៀបចំឲ្យដំណើរការប្រសើរនៅក្នុងប្រទេសយើងបាទអាដាមឧបមាថាបើសិនជាគណៈបកសង្គ្រោះជាតិនឹងក្លាយទៅជាគណៈបកដឹកនាំប្រទេសនៅអាណត្តិក្រោយតើរដ្ឋាភិបាលអាណត្តិក្រោយជារដ្ឋាភិបាលប្រភេទណាអាដាមយើងមិនដឹងមិនអាចទស្សន៍ទាយបានក៏ប៉ុន្តែយើងត្រូវផ្ដាច់ការឬប្រជាធិបតេយ្យខ្ញុំថាមិនអាចទៅផ្ដាច់ការកើតទេសម័យនេះជាសម័យមួយពិសេសណាស់ហើយសឹងតែអ្នកដែលទៅដឹកនាំជានាយករដ្ឋមន្ត្រីលើកថ្មីទៀតនឹងប្រហែលជាមិនមែនជាអ្នកដឹកនាំបកអុយធំរំទេយើងមើលពីសោតឥណ្ឌូនេស៊ីបាទ